channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយស្នេហានិងគ្រួសារខ្លាំងបាត់ប្តីខំទៅធ្វើការនៅកូរ៉េដើម្បីរកលុយមកចិញ្ចឹមគ្រួសារបើជាប្រពន្ធលួចមានប្រុសថ្មីហើយថតរូបផ្ញើឲ្យប្តីមើលទៀតនាពេលថ្មីៗនេះមានករណីគួរឲ្យភ្ញាក់ផ្អើលនិងហួសចិត្តមួយកើតឡើងខណៈស្ត្រីជាប្រពន្ធម្នាក់ផិតក្បត់ដូចមានអ្នកថ្មីយកទៅដេកដល់ក្នុងផ្ទះជួលព្រមទាំងយករូបថតមកបញ្ជូនចិត្តប្តីទៀតយោងតាមករណី Facebook មួយអះអាងថាជាប្តីរបស់ស្រីខាងលើមានឈ្មោះ Ethew Sin Copyបានសរសេររៀបរាប់ថាចែករំលែកមួយអ្នកទាំងអស់គ្នាសុំម្នាក់មួយម៉ាត់មកតើគួរត្រូវគិតដូចម្តេចវិញបើសិនជារឿងនេះព្រះលើប្រកបដល់ទៅទៀតខ្លួនមានប្តីមានកូនហើយបែរជាលួចមានប្រុសសហាយស្មន់ជាមួយគ្នាយកប្រុសមកដេកដល់ទៅជួលហើយថតយកមកឲ្យមើលទៀតបើអ្នកណាបានជាអញ្ចឹងហើយខ្ញុំអត់ចង់បានអីច្រើនទេខ្ញុំនឹងប្តឹងយកកូនប្រុសរបស់ខ្ញុំវិញព្រោះអ្នកបានធ្វើវារួចហើយអញ្ចឹងសូមចប់ត្រឹមនេះទៅតែម្នាក់មួយផងក្រោយពីបានទៅទៀតដែលបានសរសេររៀបរាប់ខាងលើបង្កឲ្យមានការអ្នកលេងបណ្ដាញសង្គម Facebookជាច្រើនអ្នកបានប្រតិកម្មយ៉ាងខ្លាំងទៅលើស្ត្រីនោះព្រមទាំងបានសរសេរពាក្យរិះគន់ជាច្រើនថាចប់ហើយបងស្រីអត់អាណិតចិត្តដីខំទៅធ្វើការស្រុកទីហត់រងាទីថាគេជាស្ដីគ្រប់យ៉ាងបានលុយពាន់ពាន់ឲ្យយកជីវិតផ្ញើស្រុកទីណាបងយល់ផងគ្រូខ្ញុំមានការអាណិតដីបានជាខ្ញុំថាឬបងគ្មានប្តីមើលថែកូនឬបានជាបងស្រីធ្វើបែបនេះយកពេលទៅមើលថែកូនទៅមិនមែនយកពេលទៅមានប្រុសអញ្ចឹងទេអបមនុស្សស្រីចរិតឆ្កែអញ្ចឹងណាទោះខ្ញុំជាមនុស្សស្រីដូចគ្នាក៏ដោយសូមទោសផងនិយាយជាអក្រក់បន្តិចហើយរកថ្មីទៅបងប្រុសគប់គិតពិបាកចិត្តពេកយើងជាមនុស្សប្រុសទីបើគេមិនស្មោះនឹងយើងទៅហើយហើយគុំបង្កហង្សាបោះស្រាយដោយសន្តិវិធីនាមជាប្តីប្រពន្ធត្រូវចេះថែរក្សាគ្នាមិនត្រូវលួចលាក់មានថ្មីអីចឹងទេចេះយោគយល់គ្នាទៅវិញទៅមកមានរឿងអ្វីតិចតួចចេះសំណោះប្រុសប្រណីឲ្យគ្នាមិនប្រកាន់គ្នាច្រើនទោះឆ្លោះគ្នាតិចតួចក៏ដោយរឿងដែលមិនប្តីប្រពន្ធធ្វើទាល់តែស្មោះនោះគឺជាការក្បត់គ្នាតែម្ដងគូបញ្ជាក់ផងដែរថាមនុស្សស្រីដែលហ៊ានក្បត់ប្តីទៅមានប្រុសថ្មីយករូបឲ្យប្តីមើលនោះគឺប្តីគាត់បានជាពលករធ្វើការងារនៅឯប្រទេសកូរ៉េខំតស៊ូទៅធ្វើការរកលុយដើម្បីតែគ្រួសារតែមិននឹកស្មានថាប្រព័ន្ធធ្វើបែបនេះមិនដឹងតាំងពីពេលណាចំពោះគាត់សោះអ
សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមអភ័យទោសផងរាល់កំហុសឆ្គងនិងភាពសម្ដីមិនសមរម្យសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទនៅមួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា